ខ្ញុំធ្វើ TikTok រយៈពេល3ខែជាងហ្នឹងតើខ្ញុំរកលុយបានប៉ុន្មានខ្លះ Hello Hello សួស្តីអ្នកទាំងអស់គ្នាសួស្តី fan OK ថ្ងៃនេះគឺខ្ញុំធ្វើវីដេអូនៅក្នុង YouTube និយាយទៅគឺទី1ហ្មងសម្រាប់នៅក្នុងថ្ងៃហ្នឹងផងដែរគឺនេះខ្ញុំចង់បង្ហាញថាតើខ្ញុំធ្វើ TikTok រយៈពេល3ខែជាងហ្នឹងតើខ្ញុំរកលុយបានប៉ុន្មានខ្លះអញ្ចឹងជាដំបូងឡើយគឺគ្រាន់តែថាខ្ញុំចង់និយាយពីប្រវត្តិហេតុអីបានជាខ្ញុំចាប់ផ្ដើមធ្វើ TikTok អីអញ្ចឹងណាអញ្ចឹងជាដំបូងឡើយគឺរបៀបថានិយាយទៅក៏ប៉ុន្តែខ្ញុំលេង TikTok ឬក៏ធ្វើ content ហ្នឹងយូរហើយតែគ្រាន់ថាយើងអត់ដឹងថាចាប់ផ្ដើមពីណាទៅណារបៀបថាយើងចេះតែធ្វើធ្វើយើងដើរលេងរឿងអីចឹងគេយើងផុសទៅហើយយើងចង់ផុសក៏ផុសយើងអត់ចង់ផុសក៏ផុសយើងរបៀបថាយើងអត់មានពេលផុសក៏យើងខ្ជិលផុសអីចឹងរបៀបថាយើងផុសដើម្បីតែផុសអីចឹងវារបៀបថាយើងអត់ consistent អីចឹងណា ហើយក៏ថ្ងៃមួយហ្នឹងគឺខ្ញុំបានពិភាក្សាជាមួយនឹង idol របស់ខ្ញុំហ្នឹងគឺ idol សម្រាប់ហើយថ្ងៃហ្នឹងគឺរបៀបថានិយាយមួយគាត់ថាចង់ធ្វើវីដេអូដើម្បីឲ្យរបៀបថាគេស្គាល់គេអីទៅយើងដោយសារខ្ញុំរាល់ថ្ងៃហ្នឹងគឺខ្ញុំរកស៊ីអញ្ចឹងយើងយើងយើងចង់ឲ្យយើងលក់របស់យើងដាច់អីអញ្ចឹងណាអញ្ចឹងទៅក៏គាត់ឲ្យយោបល់ថាឲ្យធ្វើរបៀបថាធ្វើវីដេអូអីតាមគាត់ទៅស្តៀងស្តៀងទៅតែក៏មានអារម្មណ៍មួយថាអត់ចង់ដូចគេអីអញ្ចឹងមិនមែនថាចង់ដូចគាត់អីរបៀបថាធម្មតាហ្នឹងគឺជា idea របស់គាត់របៀបថាគាត់ idea ហ្នឹងគឺចេញពីគាត់អីអញ្ចឹងអញ្ចឹងអត់ចង់ឲ្យថាខ្ញុំ copy ទៅគាត់ខំប្រឹងរក idea ហ្នឹងហើយយើងយក idea របស់គាត់យកមកថតយកមកអីចឹងណានិយាយទៅគឺខ្លាចចិត្តគាត់ខ្លាំងមែនតើតែរបៀបថាគាត់ស្រួលគាត់អត់ប្រកាន់អត់អីទេហើយក៏ថ្ងៃមួយហ្នឹងក៏ឆ្លងឆ្នាំឆ្លងឆ្នាំថ្ងៃទី31ខែខែ12ហ្នឹងហ្មងពេលហើយពេលហ្នឹងមានអីគាត់របៀបថាគាត់នេះអញ្ចឹងណាគាត់ខ្ញុំទៅថតមួយគាត់សាតូកម្ពុជាពេលហ្នឹងពេលហើយក៏គាត់ហៅខ្ញុំថតដល់ពេលគាត់ហៅខ្ញុំថតទៅមានអីគាត់ហៅខ្ញុំថតហើយគាត់រក idea អីឲ្យខ្ញុំមកចាប់ហ្មងនិយាយទៅ idea ទាំងអស់គឺចេញពីគាត់ទាំងអស់វាថាអឺ topic អីផ្សេងផ្សេងការថតកៅអីហ្នឹងឲ្យគាត់ហៅមួយអីគាត់ហៅមួយគាត់ហៅ fan fan ចូលវីដេអូហ្នឹងគាត់ហៅឲ្យទៀតនិយាយទៅរបៀបថាអត់ដឹកស្មានហើយគាត់ថតឲ្យទៀតម៉ៃក៏របស់គាត់ទូរស័ព្ទក៏របស់គាត់អីក៏របស់គាត់ទាំងអស់ហ្មងដល់ពេលហើយពេលហ្នឹងខ្ញុំនិយាយមែនខ្ញុំអត់ពាក់ម៉ាស់ទេគឺខ្ញុំអត់ពាក់ម៉ាស់ហើយគឺខ្ញុំរបៀបថាគឺយើងមានអារម្មណ៍ថាអត់ជឿជាក់ខ្លួនឯងហើយយើងយើងយើងអត់ make up អត់អីចឹងណាហើយកៅអៅវិញមិនដឹងស្អីស្អីទេអាចមើលវីដេអូដំបូងរបស់ខ្ញុំបានដល់ពេលហើយក៏គាត់ថាឥឡូវថតទៅបែងថតទៅបែងសំខ្លះទៅតនដើមមកមួយពួកខ្ញុំកុំឲ្យខាតអីចឹងណាដល់ពេលហើយអ្នកទាំងអស់គ្នាដឹងមិនលេងក៏ចាប់ផ្ដើមសាកថតហើយស្អែកឡើងហ្នឹងគាត់ទេមកទៀតគាត់ថាបងបែងចិត្តផុតឆ្លងឆ្នាំហើយចិត្តចេះថាឥឡូវហ្នឹងផុតថ្ងៃឆ្លងឆ្នាំហើយចូលដល់ឆ្នាំថ្មីហើយបើសិនបើឯងអត់កាត់វីដេអូលឿនទេខ្លាចរបៀបថាអត់អត់តន់ខេតការអីអញ្ចឹងណាដល់ពេលហើយក៏និយាយថាជំរុញចិត្តខ្លួនឯងព្យាយាមកាត់វីដេអូមួយហ្នឹងយកផុសហើយកាត់ហ្នឹងកាត់ខុសកាត់ដូចជាកាត់ខុសពីរដងខ្ញុំផ្ញើឲ្យគាត់ជួយឆែកអញ្ចឹងកាត់ខុសពីរដងគាត់គិតថាអត់តំណអីអញ្ចឹងណាហើយដល់ពេលចុងក្រោយហ្នឹងគឺលេងសួរគាត់ហើយព្រោះឲ្យគាត់ឆែកឲ្យពីរដងហើយរំខានគាត់ច្រើនទៅក៏ផុសហើយដល់ពេលផុសទៅលេងវាថាបាន view បានអីអញ្ចឹងហើយក៏គាត់ chat មកថាអូបង្ការបែងនេះឥឡូវឡើងនេះផ្ទុះហើយអីចឹងទៅពេលហើយក៏មានអីលេងឡើង view ឡើងអីដល់ពេលឡើង view ឡើងអីហើយមានអីគាត់គាត់នេះតើគាត់អឺអីដល់ពេលឡើង view ឡើងអីហើយមានអីដល់ពេលផ្ទុះទៅវាថាឡើងអីតាមឡើងអីអញ្ចឹងណាអញ្ចឹងតមកទៀតក៏យើងកលែកមកមើលតាក់ទងជាមួយនឹងរយៈពេលដែលខ្ញុំចាប់ផ្ដើមធ្វើដំបូងហ្នឹងគឺថ្ងៃទី1ខែ1ឆ្នាំ2025ហ្នឹងហ្មងអញ្ចឹងឥឡូវនេះគឺខ្ញុំសូមមើលថាឥឡូវ follower ខ្ញុំមានប៉ុន្មានអញ្ចឹងពេលដែលខ្ញុំចាប់ផ្ដើមដំបូងហ្នឹងគឺ follower របស់ខ្ញុំខ្ញុំចាំច្បាស់ហាគឺខ្ញុំមាន 136K ឥឡូវនេះ follower របស់ខ្ញុំសរុបហ្នឹងគឺ200នេះគឺ 280K ចុច5 280K ចុច5អញ្ចឹងសម្រាប់ 280K ចុច5ហ្នឹងគឺនិយាយទៅគឺរបៀបថាកើនឡើងច្រើនចាកើនឡើងច្រើនហើយនិយាយទៅ view ឥឡូវខ្ញុំចង់និយាយពី view វិញឥឡូវគឺដល់សំណួររបស់យើងហើយតើខ្ញុំធ្វើ TikTok បាន view អមអមហ្នឹងតើបានលុយប៉ុន្មានអញ្ចឹងឥឡូវគឺខ្ញុំមកនិយាយពី view របស់ខ្ញុំសរុបទាំងអស់ហ្មងតាមដឹងថាតើ view របស់ខ្ញុំហ្នឹងគឺមានប៉ុន្មាន104ថ្ងៃដែលខ្ញុំធ្វើOK ខ្ញុំបង្ហាញហ្នឹងគឺមានចំនួន 28M ចា 28M profile view របស់ខ្ញុំ 355K បន្តមកទៀត like របស់ខ្ញុំកើនឡើងរហូតដល់ 1.5M comment 98K ហើយនឹងចំនួន share 20K អញ្ចឹងសួរថាតើខ្ញុំរកលុយបានប៉ុន្មានអញ្ចឹងឥឡូវនេះគឺខ្ញុំនឹងចូលនៅក្នុង TikTok ចាខ្ញុំនឹងមើលខ្ញុំនឹងបង្ហាញពីចំនួនលុយចាដែលខ្ញុំរកបាននិយាយទៅលុយនោះគឺច្រើនខ្លាំងមែនតើអ្នកនរគ្នាច្រើនដល់ថ្នាក់ចាយអត់អស់ណាអញ្ចឹងគឺខ្ញុំនឹងបង្ហាញហ្មងអឺជាក់ស្ដែង TikTok គឺគេលើគេល្បីល្បីថានឹងបើកឲ្យរកលុយអញ្ចឹងណាប៉ុន្តែយើងអត់ដឹងថ្ងៃណាខែណាទេប៉ុន្តែថ្ងៃហ្នឹងអត់ដឹងថាទេវាលោតចេញមកវាលោតលុយលោតអីចេញមកហើយចំនួន view គឺចេញមកសិតអមអមណាអ្នកនរគ្នាតែឥឡូវហ្នឹងគឺលុយខ្ញុំនឹងបង្ហាញអ្នកនរគ្នាផ្ទុះហ្មងចាចំនួនលុយនេះអាចមើលបាន ចំនួនលុយគឺ0.05សេន OK អញ្ចឹងមានអីយើងខ្ញុំធ្វើ TikTok ចូល100ថ្ងៃជាង view បាន 28M លុយបានលើបានដល់100លុយខ្មែរផងចាប់ហ្មងនិយាយទៅអឺសង្ឃឹមថា TikTok នឹងបើកឲ្យអឺ content creator នៅខ្មែររកលុយបានឆាប់ឆាប់ហើយជាពិសេសអឺសង្ឃឹមថា channel របស់ខ្ញុំចាប់ផ្ដើមមានលុយអញ្ចឹងណាអ្នកនរគ្នាព្រោះការដើរថតអឺក៏យើងមិនមែនអត់ចំណាយដែរយើងចំណាយពេលវេលាយើងជួនកាលក៏យើងត្រូវលេងហ្គេមលេងអីមួយ fan ដែរតែគ្រាន់ថាខ្ញុំមិនមែនថាខ្ញុំធ្វើឲ្យខ្ញុំចង់បានអីមកវិញអីទេយើងចេះចង់បានហើយតែគ្រាន់ថាអ្វីសំខាន់ឥឡូវហ្នឹងហ្នឹងគឺខ្ញុំអ្វីដែលខ្ញុំចង់បានហ្នឹងគឺខ្ញុំចង់ឲ្យឡើងយើងឡើង follower ដូចជា view អីផ្សេងផ្សេងហើយបើសិនជាមានអីដែលចង់ feedback ដែលចង់ឲ្យខ្ញុំថត style អីហ្នឹងគឺអាច comment បាននៅក្នុងវីដេអូហ្នឹងអញ្ចឹងសម្រាប់ fan fan ទាំងអស់គឺខ្ញុំអរគុណខ្លាំងមែនទែនតែម្ដងដែលតែងតែគាំទ្រហើយដែលតែងតែជួយ comment ជួយ share ជួយអីចាអញ្ចឹងគឺដែលធ្វើឲ្យខ្ញុំមានទឹកចិត្តចាបន្តទៅមុខទៀតអញ្ចឹងយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតតាក់ទងជាមួយនឹង update ចា update តាក់ទងជាមួយនឹង content TikTok ហ្នឹងឯងចាអរគុណច្រើន bye bye.